ៃនេះក្នុងពាងគ្មានទឹកមកដំណក់ហើដើរឡើងវងផ្លូវមួយម្នាក់ឯងមកដល់ផ្ទះថ្មឬខៃរ៉េមកដល់ផ្ទះថ្មឬខៃរ៉េលូឡាត្រាសេងរវៃណកូនចៅបបានធ្វើមិនគិតការោស៊ីប្រៅមួយកែវពីធ្វើឯងអ្នកចេះតាមការពិតគឺវាមិនខ្មែរតាមការពិតគឺវាមិនខ្មែរអួតឯងអ្នកចេះនៅតែនឹងទៀមស្រាអួតឯងអ្នកចេះនៅតែនឹងទៀមស្រាយ៉ាបានដៃណាលោកប្តីដល់ពេលប្រគន់កូនស្ដីថាក្រខឹងសម្បាស្ទូវងក្រក្រៀវទិញអោពាក់មិនខ្ចីបាត់លាទិញអោពាក់មិនខ្ចីបាត់លាលោកថ្ងៃណាសោះណាលោកប្តី